ជួយឲ្យកូនប្រុសជាទីស្រឡាញ់ខ្ញុំបាក់កងងាប់អរគុណមែនតែនចឹងអត់ញោមអត់ចឹងឯណាណឹងគិតដែរណាញោមសម័យពុទ្ធកាលញោមតាំងសំដែងប្រារព្ធចំពោះសទ្ធី2នាក់នៅក្រុងសាវត្ថីសទ្ធី2នាក់សទ្ធី1ឈ្មោះថាសិរីកុតៈសទ្ធីមួយទៀតឈ្មោះថាកិរហតនៈពីរនាក់ហ្នឹងណាញាតិញោមសិរីកុតៈជាមនុស្សសមាតិដ្ឋិចំណែកកិរហតនៈនោះគាត់គឺអ្នកមច្ឆាតិដ្ឋិតរថ្ងៃមួយសិរីកុតៈគាត់តែងតែដើរជាមួយនឹងមិត្តភក្តិរបស់គាត់ហ្នឹងប៉ុន្តែបនខុសគ្នាណាញោមធ្វើខុសគ្នាបើថាពួកម៉ាក់សាសនានោះទៅម្នាក់ទៀតសាសនាពុទ្ធមកឲ្យតែជួបគ្នាគេនិយាយតែរឿងសាសនាទេណោះនិយាយអំពីសិរីកុតៈខ្ញុំដែលជាសាវកជាបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងជួបជាមួយហ្នឹងកិរៈតនៈហ្នឹងញាតិញោមប្របល់តាមមកជឿស្អីសាសនាហ្នឹងគ្មានបានប្រយោជន៍អីទេអត់មានឃើញបានផលចំណេញផលប្រយោជន៍អីវិញសោះហេតុអីបានតែឯងជឿអញ្ចឹងហ៎សារ័យកតៈថាបានតែខ្ញុំជឿអញ្ចឹងមកពីខ្ញុំហ្នឹងដឹងថាសាស្ត្រារបស់ខ្ញុំយល់នៅអ្វីដែលជាប្រយោជន៍និងអ្វីដែលមិនមែនជាប្រយោជន៍ថាប្រពុតហ្នឹងណាញោមតែបានខ្ញុំកាន់សាសនាព្រះអង្គមកពីព្រះអង្គយល់តែអ្វីដែលជាប្រយោជន៍និងអ្វីដែលមិនមែនជាប្រយោជន៍ព្រះអង្គជ្រាបហើយយើងកាន់សាសនាព្រះអង្គចឹងអត់ព្រះអង្គយល់ចឹងដែរអត់បានកាន់ហ្នឹងណាញោមដោយសារព្រះសម្មាសម្ពុទ្ធព្រះអង្គយល់ថាអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍អញ្ចឹងអត់បានកាន់អញ្ចឹងទេសរិយកុតៈប្រាប់ចំពោះមិត្តភ័ក្តិអញ្ចឹងប្រាប់ចំពោះសម្លាញ់នឹងអញ្ចឹងតែខ្ញុំអត់ជឿទេព្រោះអីសាស្ត្រារបស់ខ្ញុំជឿអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍អ្វីដែលជាប្រយោជន៍ព្រះអង្គប្រាប់ថាអ្នកការធ្វើអញ្ចេះវាបានជាប្រយោជន៍អាមិនមែនជាប្រយោជន៍ធ្វើដូច្នេះវាមិនមែនជាប្រយោជន៍កិរហតនៈញាតិញោមឥឡូវបើសិនជាឯងជឿក៏ហីចុះនេះសរិយកតៈសួរវិញចុះហេតុអីបានឯងជឿសាសនាឯងម៉េចនិក្រុនណាញាតិញោមសាសនានិក្រុនហ្នឹងចុះឯងវាក៏ជឿម្លេះថាបានយើងជឿហ្នឹងមកពីសាសនាយើងវាអញ្ចឹងដែរអ្វីដែលជាប្រយោជន៍ក៏យល់អ្វីដែលជាមិនជាប្រយោជន៍ក៏យល់អ្វីដែលជ្រាបក៏យល់អ្វីដែលមិនជ្រាបក៏ត្រូវតែយល់ដែរអ្វីដែលមិនបានផលក៏ត្រូវយល់ដែរតែថ្ងៃមួយសរិយកតៈគាត់គិតខ្លួនគាត់គាត់គិតថាឥឡូវមានតែសារល្បងម្ដងចុះព្រោះទៅជួបមិត្តភក្តិទៅឈរក៏និយាយរឿងហ្នឹងអង្គុយជាមួយគ្នាក៏និយាយរឿងហ្នឹងដើរជាមួយគ្នាក៏និយាយរឿងហ្នឹងវាអត់មានឃើញពេលទៅណេសោះអញ្ចឹងសារម្ដងមើលសាថានឹងជឿសាសនានឹងម្ដងមើលជួបគ្នាស្អែកឡើងនិយាយឥឡូវមិត្តភក្តិជាទីស្រឡាញ់ណាខ្ញុំដូចជាចង់និមន្តសាមណៈរបស់សាសនាអ្នកឯងហ្នឹងមកឆាននៅផ្ទះម្ដងចង់ធ្វើបន់ម្ដងមិនដែរអ្នកឯងថាមិនដែរអានេះសុវ័យចិត្តខ្ញុំអើបានមានអីឲ្យតាបាននិមន្តមកវារីករាយបាត់ទៅហើយយូរហើយហ្នឹងណានាំយូរហើយមិនព្រមមកទេតោះឥឡូវបែបគិតឃើញហ៎បានឲ្យយើងនិមន្តលោកមកថាហ្នឹងហើយខ្ញុំគិតឃើញច្បាស់លាស់ហើយនិក្រុននិយាយអំពីនេះកិរហតនៈនេះទៅប្រាប់ឲ្យខ្ញុំទៅប្រាប់ថាមេគេណាដូចចៅអធិការមួយចឹងណាថាលោកម្ចាស់ហ่าស្អែកនឹងទៅឆានផ្ទះសិរីកុតៈទៅគេនិមន្តទាំងអស់500នាក់ហ្នឹងយកទៅទាំងអស់គ្នាហ្នឹង
អូសប្បាយចិត្តអើយើងបានមួយទៀតឯងគេមានទ្រព្យសម្បត្តិស្ដុកស្ដំផងឥឡូវបានបរិស័ទមួយទៀតណាសប្បាយចិត្តស្អីក៏ព្រមទៅព្រមនិមន្តគ្នាទៅតែលពេលនោះនិយាយអំពីសរីកតញាតញោមសរីកតឲ្យអ្នកបំរើឲ្យអ្នកនៅផ្ទះហ្នឹងជីករណ្ដៅពីផ្ទះមួយមកផ្ទះមួយផ្ទះគាត់ពីរខ្នងណាពីរកន្លែងដូចថាក្បែរគ្នាអញ្ចឹងពីរកន្លែងអញ្ចឹងជីករណ្ដៅពីផ្ទះមួយមកផ្ទះមួយជីករណ្ដៅឲ្យរែកតែលិមួកឲ្យគេរែកមកចាក់ក្នុងដៅទាំងអស់សិតតែលិមួកហើយរៀបរៀនពីលើឲ្យស្អាតប៉ុន្តែឈើពីមុខពុកឲ្យឈើពីក្រោយអត់សូវពុកទេពីមុខហ្នឹងឲ្យតែដាក់គូនអង្គុយបាក់ប្រាវទៅក្នុងហ្នឹងណាចេះចង់សាលបងមើលតើនៅក្រុមហ្នឹងជ្រាបអត់នោះអ្វីដែលប្រយោជន៍ក៏ដឹងអ្វីមិនប្រយោជន៍ក៏ដឹងដឹងសពដឹងគ្រប់សាកមើលតើដឹងដឹងរៀបចំញាតខ្ញុំដាក់សាលិមុខលិមុខហ្នឹងអីខ្ញុំលិមុខអីទៅណោះមិនដឹងទេលើញាតខ្ញុំហ្នឹងណាតើលពេលហើយញាតខ្ញុំយកលិមុខហ្នឹងមកពេញកន្លែងហ្នឹងទាំងអស់រៀបចំស្អាតឲ្យអ្នកបម្រើឲ្យអ្នកនៅផ្ទះរៀបចំចាត់ចែងហើយបបរៀបចំឲ្យមានស្រាច់បបកាលសម័យនោះក្នុងសភុដាក់ដល់សើពីងណាញោមបបដាក់សើពីងមិនដឹងប៉ុន្មានទេពីងហ្នឹងបបដាក់ពីងហ្នឹងបើ500នាក់វិញហើយណាឆាន់មិនក្រាន់ញាតញោម500នាក់ហើយអញ្ចឹងដល់ដាក់ច្រើននេះទៅសើពីងសើបោតអីទៅរៀបចំឲ្យសពគ្រប់ដល់វេលាសែកឡើងយប់ហ្នឹងគេរៀបចំឲ្យលិមួកដាក់ពេញដៅហ្នឹងអស់ហើយដាក់មួយខ្សែមកដល់500នាក់រៀបចំអញ្ចឹងដែរ500នាក់អញ្ចឹងមកហ្នឹងហើយរៀបចំជីកដៅមកបបៃម៉ែនបបៃម៉ែនដាក់មកចំទាំងអស់ទៅតែលពេលស្អែកឡើងនិមន្តមកមុននឹងដល់ផ្ទះគេមិនមកអញ្ជើញគោរពវិញញោមគេថ្វាយអង្គមដូចយើងថ្វាយអង្គមលោកអញ្ចឹងសាសនាហ្នឹងយើងថ្វាយអង្គមលោកមិនឯថ្វាយអញ្ចឹងដែរប៉ុន្តែសរីកតៈសួរថាឥឡូវនេះលោកម្ចាស់ដល់ចម្រើនលោកម្ចាស់ខ្ញុំលើមិត្តភ័ក្ដិរបស់ខ្ញុំម្ចាស់ថាលោកម្ចាស់នេះជាអ្នកជ្រាបដល់អវ័យដែលជាប្រយោជន៍នឹងអ្វីដែលមិនជាប្រយោជន៍ឥឡូវលោកម្ចាស់ជ្រាបហើយហ៎តាមបីទេអាត្មាជ្រាបអស់ហើយគេថាអញ្ចឹងណាញោមអាត្មាជ្រាបអស់ហើយអញ្ចឹងលោកម្ចាស់ជ្រាបតែក្នុងផ្ទះខ្ញុំម្ចាស់មានអីហ៎តែអស់ហើយដឹងអស់ហើយជ្រាបអស់ហើយតាមានអីមានតែគ្មានតែបញ្ហាអីទេអញ្ចឹងនិមន្តទៅចាស់ចូលទៅញាតញោមចូលទៅឈរទាំងហែគ្នាគេមិនទាន់ឲ្យគង់ទេពួកនេះក្រូនហ្នឹងណាឈរទាំងហែគ្នាហ្នឹងសរីកតៈមានតន់ឲ្យគង់ឯណាអ្នកលោកម្ចាស់តំណំដល់ផ្ទះខ្ញុំម្ចាស់ពេលដែលចូលទៅត្រូវឯកភាពគ្នាបើដាក់គូតអង្គុយស្មើគ្នាតាមបីទេហ្នឹងមិនអីទេដាក់អញ្ចឹងទៅស្មើគ្នាទៅវាល្អមើលដែរគេថាអញ្ចឹងណាញោមវាល្អមើលមមដែរអញ្ចឹងដាក់ទៅមិនអីទេគេទាំងហែគ្នា500នាក់ដល់តែពេលហើយទាំងហែគ្នាគេរាប់គ្រប់ស្រុះគ្នាណាញោមដល់ពេលដាក់គូតអង្គុយដាក់ទៅប្រាវភ្លក់ក្នុងដៅអស់ទៅហើយដៅអីខ្ញុំដាក់ទៅធ្លាក់ទៅដៅអីគេមិញដៅលិមួមដឹងក្អូបយ៉ាងណាណាហ្នឹងហើយឡើយនិយាយអំពីពេលដែលធ្លាក់ដៅហើយសរីកតៈឲ្យគេបិទទ្វារទាំងអស់បិទមើលដាក់មើលឲ្យអ្នកបម្រើវាយវាយមកវាយណាញ៉ាំវាយដល់ផ្អើលបុកជាងបុកអីអស់ចឹកកណៃខ្លាំងហើយណែឯងក្រាន់ណែឯងជ្រាបហេតុទេណែឯងជ្រាបពីប្រយោជន៍ឯងអ្វីដែលជាប្រយោជន៍អ្វីមិនជាប្រយោជន៍ណែឯងជ្រាបឥឡូវមិននាំគ្នារត់ទៅអីចាញ់ទៅញាតខ្ញុំរត់ទៅបាត់ទៅទៅប្រាប់មិត្តភ័ក្ដិអើមិត្តភ័ក្ដិសរីកតៈហ្នឹងដែលគេជាឧបថាកៈរបស់សាសនានិក្រុនហ្នឹងថាណែមិត្តភ័ក្ដិលោកឯងណាមានគំនិតអាក្រក់ចង់ធ្វើបាបយើងដាក់ឲ្យយើងសិតតែធ្លាក់ក្នុងដៅលិមួកហើយវាយដំយើងទៀតឲ្យយើងខ្មាស់គេ
នេះនិយាយអំពីកិរិហតនៈនេះញាតិញោមគិតថាមិនគួរណាធ្វើអញ្ចឹងទេឆ្លោះគ្នាណាអត់និយាយឲ្យគ្នាញាតិញោមមិត្តភ័ក្ដិស្រឡាញ់គ្នាថ្លើមរៈជាមួយគ្នាដើរលេងជាមួយគ្នាមានអីហូបចុកជាមួយគ្នាក្រានតែរឿងប៉ុណ្ណឹងអត់និយាយដល់រឿងប៉ុណ្ណឹងមិនខ្ចីនិយាយដល់អស់ប្រមាណជាកន្លះខែញាតិញោមបាននិយាយឲ្យគ្នាតើហើយរឿងនេះមានការប្តឹងដល់ព្រះមហាក្សត្រទៀតណាព្រះមហាក្សត្រកាត់សេចក្តីឲ្យទៅសរីកុត្តៈនឹងឈ្នះទៅតែវាអត់មានឃើញបានសាច់ក្តីអីសោះរឿងអីដែលត្រូវឲ្យចាញ់វាអត់មានប្រយោជន៍ដល់ថ្ងៃក្រោយគេគុំវិញគេគុំវិញកិរិហតនៈហ្នឹងគេថាធម្មតាទេកាលពីមុនគ្នាវាអត់មានបញ្ញាអីចេះតែយល់ទៅយល់ទៅជ្រៅទៅជ្រៅទៅមិនបានប្រយោជន៍អីសោះឥឡូវនេះយើងគិតជ្រះថ្លាជាមួយនឹងសាសនារបស់អ្នកឯងហ៎ជឿជាមួយសាសនាព្រះពុទ្ធដែរឥឡូវគ្នាស្អែកដូចជ្រះថ្លាណាចង់និមន្តព្រះនិងភិក្ខុសង្ឃ500អង្គមកឆាន់នៅផ្ទះដែរនេះគេសងសឹកឯងខ្ញុំចាំមើលគេសងសឹកអ្ហ្មិចណាគេចង់សងសឹកមានអីបើអ្នកឯងនិមន្តបានតើចាំខ្ញុំទៅនិមន្តព្រះឲ្យមែនណាទទួលមែនអត់ទេថាមែនឲ្យតែនិមន្តព្រះអង្គបានខ្ញុំរីករាយនឹងប្រគេនព្រះអង្គ500ព្រះអង្គមានព្រះពុទ្ធជាប្រធានឥឡូវទៅរៀបចំចាត់ចែងផ្ទះសំបែងហើយរៀបចំយ៉ាងម៉េចទទួលបរិសានធារកិច្ចព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឥឡូវចាំខ្ញុំទៅវត្តជាតិពុទ្ធនិមន្តព្រះឲ្យសរីកុតៈទៅដល់ញាតិញោមទៅដល់ថ្វាយអង្គមព្រះនិមន្តព្រះទៅនិមន្តព្រះអង្គលើកជ្រាបនិស័យហើយតាំងដឹងអវ័យជាប្រយោជន៍ព្រះអង្គដឹងមិនមែនព្រះអង្គកុហកយើងទេញាតិញោមអវ័យដែលមិនជាប្រយោជន៍ក៏ព្រះអង្គដឹងអវ័យដែលមានហេតុខាងមុខក៏ព្រះអង្គដឹងហេតុខាងក្រោយក៏ព្រះអង្គដឹងបងទទួលទៅតាមអីទេចាំតថាគតទៅព្រះអង្គទទួលហើយណាញោមចាំតថាគតទៅជាមួយភិក្ខុសង្ឃ500អង្គតែពេលហើយកិរិហតនៈហ្នឹងទៅដល់ផ្ទះគេរៀបចំសម្អាតសម្អាងផ្ទះគេមិនធ្វើឲ្យស្អាតប៉ុន្តែគេរកអស់កគី500អទេសមកហើយហើយគេជីកដៅដូចគ្នាញោមជីកដៅវិផ្ទះមួយម្លងផ្ទះមួយដូចគ្នាគេសត្វតអ្នកមានខ្វះអីទ្រព្យសម្បត្តិគេពីរអ្នកហ្នឹងសត្វអ្នកមានតាខ្វះអីទ្រព្យសម្បត្តិគេជីកទៅជីកហើយដាក់សើអស់កគីញាតិញោមមើលដាក់អស់កគីបុតអស់កគីទាំងអស់500រទេបុតទាំងអស់ក្នុងហ្នឹងឲ្យវាឆេះងុំហើយគេរៀបចំដាក់ផែងពីលើក្រាលកន្ទែលក្រាលអីពីលើកម៉ាលឲ្យឆេះក្រាន់តែក្រៅក្តៅបានហើយប៉ុន្តែរៀបចំពីលើកម៉ាលឲ្យឆេះក្រាន់តែប្រពុតនឹងវិខុសង្ឃឡើងមកដល់ធ្លាក់ម្ដងម្អងម្ដងម្អងហើយគេឲ្យស្រុះគ្នាណាញោមឲ្យធ្លាក់ម្ដងម្អងម្ដងម្អងចាំមើលមើលវាក្រាន់ក្រាន់រៀបចំដុតអស់មួយយប់ហើយខ្ញុំមួយយប់មួយថ្ងៃគ្រាន់តែដុតតែអស់កគីនោះវាក្តៅហើយក្តៅបើតាមកម្ពីវិជ្ជាណាដាក់ទៅគឺធ្លាក់ទៅគឺងាប់ទៅអត់រស់ហើយញាតិញោមចេះសិតអស់កគីរៀបចំមកស្អាតនិមន្តព្រះបានមុននឹងស្អែកឡើងព្រះអង្គនិមន្តមកល្ងាចទៅផ្ទះមិត្តភក្តិមកយាយសម្លាញ់រៀបចំឲ្យអស់នៅថាអស់ហើយខ្ញុំមកស្អាតហើយមើលមើលមកស្អាតណាសរីកុតៈមានដឹងតែគេរៀបភ្លើងវិក្រមណាញាតិញោមមកដឹងទេតែយើងមើលវិក្រាំងមិនដឹងណាញោមណាដូចញោមដូចផ្ទះញោមអញ្ចឹងអាត្មាមកឃើញផ្ទះញោមដឹងផ្ទះញោមមានទូទូដាក់កន្លែងណាណាទៅដឹងណាញោមណាមិនដឹងសបុកមាន់នៅត្រង់ណាអាត្មាទៅលួចមិនកើតអញ្ចឹងចឹងគ្មានដឹងឯងញាតិញោមមិនដឹងថាត្រង់ណាទុកត្រង់ណាអីត្រង់ណាមិនដឹងឯងតែពេលហើយនិយាយអំពីស្អែកឡើងព្រះអង្គនិមន្តទៅជាមួយភិក្ខុ500អង្គហើយយើងបើយើងគិតសម័យឯងញោមភិក្ខុ500អង្គដឹងក្ហមប៉ុន្មានឯងញោមណាទៅវិញញោមយើងតែ30អង្គឃើញច្រើនណាចុះ500អង្គ
បើដើរវិញទៅលាដល់ភ្នំយេសូវឯងមិនទាន់ផត់ទេណាតើវែងវាឆ្ងាយណាស់ញាតិញោមឯសម័យព្រះដើរអត់មានអត់មាននិមន្តដើរអញាញ៉ៃដូចយើងអាញុកអាញាក់អាញាប់អាញាវ៉ៃទេដើរត្រង់ផ្លឹងដោយបតនអញ្ចឹងញាតិញោមមានភាសាពេលលោកនិមន្តដើរព្រះអង្គនាំមុខទៅពីតបមកភាសាចាស់ជាងណាទៅភាសាច្រើនជាងព្រះអង្គណាព្រះអង្គណាទៅយើងឥឡូវដល់មិនស្រួលដើរមកក្រុមមកញុកអាញាក់អាញាវអាញាវប្របាក់ដូចចាប់ជួសបុកលោហ្នឹងតែសម័យនោះអត់ទេញាតិញោមគ្មានទេព្រះសម្មាសម្ពុទ្ធយាងមកដល់ផ្ទះកិរិហតនៈនឹងហើយក៏ទៅថ្វាយអង្គមព្រះអង្គចុះពីផ្ទះទៅថ្វាយអង្គមព្រះអង្គថ្វាយអង្គមហើយទូលព្រះអង្គថាបបិទ្ធព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គឮមិត្តភក្តិខ្ញុំព្រះអង្គសរិកុតៈប្រាប់ថាព្រះអង្គជាមនុស្សជ្រាបអ្វីដែលជាហេតុអ្វីដែលមិនជាហេតុអ្វីដែលជាប្រយោជន៍អ្វីដែលមិនជាប្រយោជន៍ព្រះអង្គយល់ណាអ្វីដែលសមអ្វីដែលមិនសមព្រះសម្មាសម្ពុទ្ធលោកទ្រង់ត្រាស់តបថាត្រូវហើយព្រាហ្មណ៍តថាគតជ្រាបដូច្នោះមែនអញ្ចឹងព្រះអង្គដឹងក្នុងផ្ទះខ្ញុំព្រះអង្គកំពុងធ្វើអីទេថាតថាគតជ្រាបហើយថាកំពុងធ្វើអីណែព្រះអង្គប្រាប់ទូលព្រះអង្គដែលត្រង់ក្នុងផ្ទះរបស់ខ្ញុំព្រះអង្គសប្តាហ៍ថ្ងៃហ្នឹងពេលហ្នឹងវេលាហ្នឹងពេលឯព្រះអង្គនិមន្តចូលទៅដល់គ្រោះថ្នាក់ឯងមនាលព្រាមតថាគតដឹងហើយតារឿងគ្រោះថ្នាក់ហ្នឹងព្រះអង្គដឹងណាព្រះអង្គថាអញ្ចឹងដឹងណាឥឡូវបើដឹងសាកមើលចុះកាលពីនិក្រុនមកឆានផ្ទះសរីគតតថាអញ្ចឹងដែរតាញោមតមនាលព្រាមយើងដឹងតែយើងដឹងហេតុគួរមគួរតាទៅចូលទៅធ្លាក់ក្នុងលិមូអស់ទៅហ្នឹងអ្នកដឹងណាអញ្ចឹងគេគិតថាព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដឹងអញ្ចឹងដែរគង់ទៅធ្លាក់ក្នុងអស់កគីហ្នឹងឯងតែលពេលហើយនិមន្តទៅញាតញោមព្រះអង្គនិមន្តចូលផ្ទះទៅចូលផ្ទះកិរិហតនៈថាបងសំភិក្ខុសង្ឃទាំងអស់និមន្តម្ដងមួយអង្គម្ដងមួយអង្គគេបាសរិយកតៈថាឲ្យដល់ទាំងអស់គ្នាចាំដាក់គូអង្គុយណាញោមឲ្យវាស្រស់គ្នាតែកិរិហតនៈអត់ទេសំនិមន្តម្ដងមួយអង្គម្ដងមួយអង្គទៅគេយល់ថាកាលណានិមន្តមួយអង្គទៅឃើញមួយអង្គធ្លាក់បាត់មួយអង្គទៀតមើលមិនឃើញមួយអង្គដើរក្រោយធ្លាក់ទៀតហើយកាលណាឃើញទៅទាំងអស់គ្នាឃើញធ្លាក់អត់ឡើយអញ្ចឹងឲ្យនិមន្តទៅម្ដងម្អងម្ដងម្អងទៅទៅព្រះសម្មាសម្ពុទ្ធត្រាស់តបទៅព្រាហ្មណ៍នឹងថាមនាលព្រាហ្មណ៍ឥឡូវតថាគតទៅមុនគេនេះព្រះអង្គអ្នកលះបងពេលវេលាហ្នឹងថាតថាគតទៅមុនគេព្រោះព្រះអង្គលោកជ្រាបគ្រាន់តែព្រះអង្គយាងទៅញាតិញោមព្រះអង្គយាងទៅដល់កន្លែងដៅភ្លើងហ្នឹងការឈូសផុសឡើងពីក្រោមមកតផុសឡើងពីក្រោមមានអីត្រូវក្រៅញាតិញោមមកក្រៅសោះព្រះអង្គយាងដល់លើហ្នឹងហើយអាក្តារហ្នឹងក៏វាម្បាក់ភ្លើងក៏វាមិនឆេះបែទៅជាតិចពពពេញដោយការឈុកត្រព្រះអង្គទៀតសាវាម្ងមកទៀតការឈុកត្រទៀតម្ងមកទៀតការឈុកត្រទៀតគ្រប់500អង្គញាតញោមតោះឲ្យឃើញ500អង្គត្រទាំងអស់ផ្អើលហ្មងផ្អើលដល់មិត្តភ័ក្ដិសរិយកតៈអូយពួកម៉ាអើយឥឡូវហ្នឹងព្រះសម្មាសម្ពុទ្ធនិមន្តមកដល់ផ្ទះហើយឥឡូវក្នុងពីងក៏អត់បបោអត់មានបានធ្វើអីសម្រាប់ប្រគិនប្រសងសោះឥឡូវបានអីបានដល់ព្រះអង្គឆានផងឥឡូវហ្នឹងណាសម្លាញ់អីកាន់ប្រាប់ខ្ញុំថាបបអីធ្វើឲ្យអស់ហើយរៀបចំស្អាតអស់ហើយចាស់ហេតុអីបានមិនទាន់ហើយតាមពិតកុហកហ្នឹងណាចង់សាលបងមើលឥឡូវព្រះអង្គនិមន្តមកឲ្យភ្លើងអត់ឆេះមែនព្រះអង្គជ្រាបមែនអាពេលហ្នឹងបាក់ទិដ្ឋិហើយញាតិខ្ញុំព្រះអង្គល្អមែនព្រះអង្គដឹងប្រយោជន៍មែនអ្វីដែលខ្ញុំធ្វើព្រះអង្គដឹងមែនតើបានព្រះអង្គលោកសម្ដែងរិទ្ធលោកណាញាតិញោមឲ្យក្នុងពីងទាំងឡាយមានបបទាំងអស់ឲ្យទេពដាឲ្យអីមកជួយដាក់រសជាតិក្នុងបបជួយរៀបចំចាត់ចែងក្នុងពីងក្នុងអីហ្នឹងមានទាំងអស់ញាតិញោម
អត់មិនដឹងពីងប៉ុន្មានខ្ញុំដាក់បបអាត្មាគេអត់បច្ចៈចង់ដែរបានដាក់បបសាពីងមិនដឹងម៉េចខ្ញុំតែពីងស្រុកគេមិនមែនពីងស្រុកយើងឯណាមិនដឹងពីងម៉េចណាទៅដឹងដែលទៅនឹងផងប៉ុន្តែពេលដែលកិរតនៈហ្នឹងទៅដល់កន្លែងហ្នឹងថាប្រងនឹងរៀបចំចាត់ចែងឲ្យណាញាតិញោមប៉ុន្តែដល់បើកមើលមានបបបើកកន្លែងនេះក៏មានបើកកន្លែងនោះក៏មានតកេនប្រសងឆានទៅនឹងព្រះសម្មាសម្ពុទ្ធជាប្រធានទៅពេលដែលព្រះអង្គឆានហើយណាញាតិញោមធ្វើឲ្យអ្នកទាំងឡាយដែលកាន់និក្រមសាសនាហ្នឹងមានសេចក្តីជ្រះថ្លាជាមួយហើយព្រះអង្គសម្ដែងជាអាត្មាលើកភាសាខ្មែរញោមស្ដាប់ព្រះអង្គសម្ដែងថាផ្កាឈូកទោះបីជាដោះនៅត្រង់កន្លែងសម្រាមក៏នៅតែការឈូកដែរតែបើសិនជាអសប្បរោះទោះនៅកន្លែងណាដែលល្អក៏ឈ្មោះថាអសប្បរោះដែរបានន័យតែចង់បញ្ជាក់ថាសាវកព្រះអង្គណាញាតិញោមទោះបីនៅត្រង់ណាកន្លែងណាអាក្រក់ក៏ឲ្យឈ្មោះថាល្អដែរឲ្យតែអ្នកនោះជាសប្បរោះពិតប្រាកដអ្នកនោះជាមនុស្សល្អពិតប្រាកដស្លាប់តនេះញោមអើដូចញោមនៅកន្លែងនៅមួយដុំហ្នឹងឧទាហរណ៍មិននិយាយមែនទេឧទាហរណ៍តិចខឹងទៅឧទាហរណ៍ណានៅមួយដុំហ្នឹងញោមនៅសាចោទាំងអស់ឧទាហរណ៍ឯណាកុំខឹងអើជុំវិញញោមសាចោទាំងអស់ញោមមួយមិនមែនចោទេញោមតនៅទីហ្នឹងក៏ញោមឈ្មោះតែញោមអ្នកមានសិលដែរអត់ដាច់សិលមួយគេទេក៏ឈ្មោះតែញោមអ្នកល្អដែរផ្កាឈូកទោះដោះនៅកំណោសម្រាមក៏គេឲ្យឈ្មោះតែអ្នកហ្នឹងផ្កាឈូកវាដោះល្អដែរតែបើបុគ្គលតែជាអសប្បុរសហើយទោះនៅកន្លែងមានផ្កាឈូកនៅកន្លែងមានផ្កាម្លិះនៅកន្លែងមានសប្បុរសល្អក៏មិនចេះនៅដែរណាញាតិញោមយល់ទេញោមនឹងព្រះអង្គសម្ដែងអញ្ចឹងនឹងអាត្មានិយាយវាចូលរឿងសាសនានឹងតិចទៅណាញោមនិយាយអំពីអ្នកមច្ឆាតតិទាំងឡាយជឿព្រះអង្គអស់ញាតិញោមហើយព្រះអង្គទៅអំបោព្រះអង្គប្រាប់ថាអញ្ចឹងតាហើយព្រះអង្គអ្នកបខំមកបើព្រះអង្គយាងទៅផ្កាឈូកឡើងមកមែនធ្វើម៉េចសំបីព្រះអង្គពេលព្រះអង្គប្រសូតតែព្រះអង្គចុះពីអតម្ដាយទៅឈានមក7ជើងហៀនផ្កាឈូកគ្រប់ជើងហៀនដែរញាតិញោមអស់ចាប៉ុន្មានទៅញោមណោះអានឹងយើងបានឃើញផ្ទាល់ភ្នែកផងយើងឃើញទៅតាមកម្ពីផងហើយបើសិនជាផ្ទាល់ភ្នែកនឹងអស្ចារ្យយ៉ាងណាហើយអ្វីដែលព្រះអង្គកុហកយើងបើអ្នកទៅលេងស្រុកព្រះទៅលេងថតមកយើងមើលគ្រប់គ្នាហ្នឹងមិនឃើញទេចុះអ្វីដែលកុហកត្រង់នេះវត្តជាតពន្ធត្រង់នេះវត្តវេលវ័នត្រង់នេះក្រុងសាវត្ថីត្រង់នេះព្រះរាជសីត្រង់នេះព្រៃអេសិបតនៈមិគតិយវ័នត្រង់នេះទេវតាត់ពធនីស្រូបត្រង់នេះនាងចេញចាក់មានអវិការទៅពធនីស្រូបគេថតឲ្យប៉ុណ្ណាណាយើងថាព្រះកុហកយើងអ្ហ្មេចញោមចឹងអត់ញោមចឹងអត់មិនចៃអោនអស់ហើយឯងឥឡូវទៅព្រោះរឿងពេកណាញោមណាហ្នឹងហើយក្រោយមកញាតិញោមជឿអស់ទៅបាក់អស់មច្ឆាតតិទៅមានសមាតតិទៅនេះជារឿងសភាវៈប៉ិតញាតិញោមដែលព្រះអង្គសម្ដែងមកហើយយើងគិតមើលយើងគិតក្នុងសង្គមយើងពេលបច្ចុប្បន្នហ្នឹងបើសិនអត់មានសាសនាប្រពុតទេអត់មានការទូលមានអប់រំសង្គមល្អទេអត់មានឱវាទរបស់ព្រះសម្មាសម្ពុទ្ធទេមិនមែនសង្គមយើងប៉ុណ្ណឹងឯងញាតិញោមមិនដឹងថាកាប់គ្នាមិនដឹងតែវាយគ្នាមិនដឹងតែលួចឆក់ប្លន់គ្នាយ៉ាងណាទេរាល់ថ្ងៃហ្នឹងណាដែលយើងលួចគេយើងខ្លាចមិនហ៊ានលួចហ្នឹងដោយសារអីធម៌ព្រះសំដែងតែលួចរបស់គេវាបាបបានយើងអត់ហ៊ានហ្នឹងណាញោមអញ្ចឹងអត់តើរាល់ថ្ងៃហ្នឹងដែលថាសម្លាប់សត្វបាបហ្នឹងអាក្រែងរឿងសម្លាប់សត្វនេះដែរក៏មិនដឹងយ៉ាងណាញោមណា
តាមសួរអាត្មាពងទេសហ្នឹងយកមន់មកអាកមុខហ្នឹងអញ្ញាញុកអញ្ញាអញ្ញាញញាញញុកញាតញោមណោះចង់អត់ញោមដល់សារអីដល់សារមានធម៌ព្រះតារងថ្ងៃមុនហាជេចៅហ្នឹងដល់ឃើញព្រះហាមកំឲ្យជេកៃលុំមាត់វាកំឯងដឹងយ៉ាងណាតាមសួរទេសនាជីបោកបោកមិនដឹងណាស់ញោមណោះណាស់យាយណោះណោះណាស់អត់ទៅថ្ងៃនេះបញ្ជាក់ឲ្យញាតញោមយល់ទេណាអ្វីដែលសភាវៈពិតរបស់សាសនាព្រះអង្គអត់ដែលអួតទេញាតញោមហាមសាវៈទាំងមិនឲ្យសំដាយរិទ្ធទៀតហាមព្រះមហាមុខលៀនអត់ឲ្យរិទ្ធទៀតអូបើសិនជាព្រះអង្គហាមទេសាវៈរងថ្ងៃមិនសួរខុសវើវើបាត់ទេប៉ុន្តែដោយសារព្រះអង្គហាមបាទអាត្មាមិនចេះអីសោះហ្នឹងណាថ្ងៃបើព្រះអង្គហាមមើលបំពេញទឹកពេញដីលើញាតញោមណាមកបាច់ជីម៉ូតូដុបមកបងដឹងហើយប៉ុន្តែព្រះអង្គហាមទៅហាមដល់សម័យហ្នឹងមកអត់តែអាត្មាមិនចេះហោះដែរទៅណាដឹងហើយអញ្ចឹងទេញាតញោមនេះហើយបញ្ជាក់ឲ្យញាតញោមថាសាសនាព្រះសម្មាសម្ពុទ្ធអត់អង្វរទេប៉ុន្តែអ្វីដែលព្រះអង្គយល់អ្វីដែលជាប្រយោជន៍បើអត់យល់ជាប្រយោជន៍ស្មើញោមអង្គុយស្ដាប់ធម៌ណាញោមណាមែនមែនញោមមកមែនអត់តើបើអត់មែនជាប្រយោជន៍ស្មើញោមអង្គុយស្ដាប់ធម៌មែនស្រួលហ៎មើលក្បាលជង្គង់ស្អូនចុកគ្រប់គ្នាប៉ិនមិនហ៊ានឮមាត់ប៉ិនដឹងតែឈឺក្បាលជង្គង់មិនហ៊ានឮមាត់ហ្នឹងហើយជើងចុកចកេះចុកបើមិនចុកស្មើញោមអោនណាញោមណាញោមអោនចុកហើយបានអោននោះទ្រាំទាំងចុកទ្រាំទាំងចុកជើងទ្រាំទាំងអីទៀតទ្រាំទាំងសាពះលោកទាំងសាពះលើថ្ងៃរហូតដល់ដើមទ្រូងអស់ហ៎មើលមើលទ្រាំមិនទៅញោមណាតើមកមិនសាពះថ្ងៃញោមមិនចឹងដល់យូរទៅសាពះច្រមុះម្ដងដល់សាពះអាច្រមុះយើងវាអស់ចិត្តសាពះមន្ទ្រូងអស់ពីមន្ទ្រូងក្បាលជង្គង់បន្តិចទៀតដល់ពីក្បាលជង្គង់ក្រាបបន្តិចអស់ពីក្រាបអោនលក់បាត់ទៅហ្មងហ្នឹងហើយតើតើអេវ៉ាំងមកញាក់ព្រើតនេះចលោកហ្នឹងទេព្រោះម៉េចវៃមិនដឹងលក់ដឹងមកប្រមាណទេព្រោះហ្នឹងហ្នឹងហើយណាញាតញោមនេះបញ្ជាក់ហេតុយ៉ាងច្បាស់បើសិនជាអត់មានប្រយោជន៍មិនមែនញោមអង្គុយស្ដាប់ធម៌ទេបើសិនតែដឹងតែគ្មានបានបន់មកវិញមិនញោមប្រឹងទេសាសនាដតីអាត្មាអត់បានយល់ច្រើនទេប៉ុន្តែអាត្មាយល់សាសនាពុទ្ធដោយសារអាត្មាបានសិក្សាសាសនាពុទ្ធប៉ុន្តែព្រះអង្គលោកបញ្ជាក់ថាបើចង់បានអ្វីមួយតបជាយាមព្រះអង្គអត់ជាយាមទេញាតញោមជាយាមលះបាបដែលមានហើយឲ្យបាត់ទៅជាយាមលះលះបាបដែលកំពុងតែមានបាបនឹងជាយាមមកកាត់ផ្ដាច់ទៅបើបាបនឹងបាត់ហើយបាត់បាបនឹងកុំឲ្យមានឡើងបើបន់នឹងមិនទាន់មានឲ្យបន់នឹងមានឡើងបើបន់នឹងមានហើយឲ្យរឹតរឹងតែមានប្រសើរឡើងបងឲ្យជាយាមតាញាតញោមមែនបងឲ្យខ្ជិលណាចាំព្រះយកបាបណាអត់ទេបងឲ្យយើងជាយាមបងឲ្យយើងឧស្សាហ៍អីមុននឹងដងកគេបានញោមមុនយើងទៅរស់ស៊ីធ្វើខ្ញុំគេបានញោមត្រូវប្រឹងធ្វើការគេដែរណាញោមណាបានគេឲ្យអង្គមែនមែនតើញោមទៅធ្វើការញោមទៅធ្វើរោងចក្រញោមទៅធ្វើក្រុមហ៊ុនបើញោមអត់បម្រើការគេក៏គេអត់ឲ្យប្រាក់ខែដែរត្រូវអត់ញោមត្រូវមែនអត់ញោមតើសកាត់បន្តិចបានភ្ញាក់មិនអញ្ចឹងមិនភ្ញាក់ឯងហ្នឹងហើយតើប្រឹងដែរណាបានគេឲ្យណាញោមណាមែនណាឲ្យលុយទៅញាតញោមមកអាឡងណែឲ្យលើយើងទៅវាគ្មានណាញាតញោមអើបើកូនញោមគេឲ្យទៅបែបហ្នឹងប៉ិនទៅហ្នឹងមើលចៅឲ្យគេវិលក្បុងដែរណាមកឲ្យហ្នឹងណាចៅហ៎មានញោមខ្លះមើលតែចៅហ្នឹងមួយថ្ងៃទល់មួយថ្ងៃមើលតែចៅហ្នឹងមកគេឲ្យ 20,000 ហ្នឹងអស់ទាំងដាច់ខ្យល់ណា
តឹងដឹងអស់ប្រមាណវិញណាស់ញោមតាថាទៅលោតត្រូវត្រូវត្រូវទៅត្រូវក៏អត់ទៅហ្នឹងហើយប៉ុន្តែនេះក៏បញ្ជាក់បើសិនយើងមិនបានធ្វើអីឲ្យគេក៏គេអត់ឲ្យលុយយើងទៅទេដែរញោមណាយ៉ាងណាមិញប៉ុនអញ្ចឹងដែរណាស្ដាប់ធរហ្នឹងមិនមែនជាធររត់ចូលទៅជាយើងនៅផ្ទះទេមិនមែនជាសិលរត់ចូលយើងទេមិនមែនជាប៉ុនរត់ចូលយើងទេកំអាងឲ្យធូកទៀតញោមអាងឲ្យធូកខ្លះអាងអត់ដែលធ្វើសក្តិល្អសោះឲ្យតែបីសរសៃអោសុកឲ្យសុកប៉ុនកុសលលើយទីផ្ដាជួយថែរក្សាខ្ញុំផងកុំឲ្យដែលធ្វើប៉ុនណាញោមឲ្យតែធូកបើឲ្យបានគ្រប់គ្នាអញ្ចឹងនាំគ្នាទិញទាំងឡានទាំងឡានទុកឲ្យលើណាញោមណាមិនមែនទេអញ្ចឹងមិនឲ្យញោមឈប់ឲ្យធូកទេមិនមែនទេប៉ុន្តែឲ្យធូកអត់ធ្វើអីសោះបានទេញោមឥឡូវដូចញោមមានស្រែអញ្ចឹងចាស់ឧទាហរណ៍ញោមធ្វើស្រែសប្ងៃមិនអញ្ចឹងញោមណាមានស្រែមានអីបើញោមមានស្រែដល់ខែភ្លៀងមកធ្លាក់ភ្លៀងមកញោមស្រូវពូជញោមនៅលើផ្ទះឡើយតែឲ្យធូកអោស្រូវពូជដែរស្រូវពូជឲ្យរត់ជួស្រែទៅណាស្រូវអោស្រែស្រែជួឲ្យខ្លួនឯងទៅណាស្រែអោគោឲ្យគោមិនបាច់ស៊ីឆ្មាអស្មៅទេចាំឲ្យវាហោះមកខ្លួនវាមកណាគោអញ្ចឹងអត់បានអត់បានអត់បានដែរហ៎អត់ទេហ៎ឯងបើថាបានដែរស្រួលហ៎មែនយើងចេះតែបន់អុចធូប3សរសៃអោស្រូវឲ្យស្រូវរត់ពីផ្ទះនឹងទៅទៅចូលក្នុងស្រែទៅវាព្រោះខ្លួនវាហើយទៅវាអត់បាននឹងណាចឹងយើងបានខំនឹងដល់សារអីមកវិបន់វាអត់រត់មកចូលយើងបើបន់ចេះរត់ចូលយើងស្រួលហើយញោមណាណាស់ផ្ទះមិនមកធ្វើអីមិនយ៉ាងញោមណាញោមណាបាទបើសិនជាប៉ុននឹងជារត់ចុះហាតមាត់ទៅខ្ញុំអង្គុយទៅហាមាត់ទៅហាអត់ធុំធុំណាហាធុំឈ្នះគេអត់បានធុំជាងគេដឹងតែប៉ុនចូលច្រើនជាងគេតើកាន់លោមិនបានប៉ុនចូលទៅជាមុខចូលវិញទៅបើសិនជាបានអញ្ចឹងវាស្រួលប៉ុន្តែមិនមែនអញ្ចឹងហ្នឹងណាបានខំគ្រប់គ្នាណាដោយសារអីដោយសារយើងខំយកអាត្រង់ហ្នឹងដូរត្រង់ហ្នឹងឲ្យយើងកាន់តែរត់តែចេះចេះរត់តែចេះព្រោះតែយើងធ្វើល្ងង់ហ្នឹងណាញោមឲ្យកាន់តែចេះដោយសារយើងធ្វើល្ងង់ត្រង់ស្ដាប់ធម៌ហ្នឹងមកពីខ្ញុំចេះហើយខ្ញុំខំអោលំទោនដើម្បីស្ដាប់ទៀតយកកាន់តែចេះថែមឡើងណាញោមណាតើអាហ្នឹងញាតញោមយល់ទាំងអស់គ្នាណាញោមណាមានអីពិបាកយល់មកក្រែហ្នឹងហ្នឹងហើយប៉ុន្តែញោមកុំភ្លេចណាចាស់ហើយញោមអើយចិត្តចូលឆ្នាំហើយចិត្តដល់មួយឆ្នាំទៀតហើយណាញោមតាញោម77ចូលមក78បាទញោម8គត់ចូលមក81បាទអញ្ចឹងកុំអាល្អណាញោមណាភ័យទៅអអដល់គេស្ទាវទេគេស្ទាវមក17បាន18អូយម៉ែខ្ញុំស្លៀកខោអូវត្រូវបាត់ម៉ែអើកូនស្រីកណ្ដាម៉ែហៅម៉ែញោមម៉មខ្ញុំម៉ែឆ្នាំមុនអត់សូវអាមុំឆ្នាំនេះអាមុំខ្ញុំពាក់មើលម៉ែមើលស្អាតអត់ម៉ែចឹងអត់ញោមម៉ែជាថាទៅត្រូវត្រូវអត់ទៅប៉ុន្តែស្ទៀវវាសบายចិត្តណាបានចូលឆ្នាំព្រោះវាពេញកលាស់ហើយនឹងពេញក្រមុំអើវាពេញកលាស់ពេញក្រមុំគេសบายតែញោមឯងអត់ផ្លូវសบายទេញោមបានផ្លូវអីកាលឆ្នាំមុនដើររួចឆ្នាំនេះដើរលែចង់រួចហើយមានកន្លែងណាត្រូវសบายចឹងខំដែរណាញោមណាណាញោមណាបានហើយទៅទៀតជាប់មាត់ទៀតឡើយនឹងចប់ហើយទុកឲ្យគេមើលកុនផងទៅណាតើអញ្ចឹងសុំចប់ពធទេសនាប៉ុណ្្នឹងចុះហើយបច្ច័យ4
អត់បជាអីច្រើនទេព្រោះធ្លាប់បជាច្រើនមកហើយណាញោមណាគឺគ្រាន់តែចង់បជាថ្ងៃនេះគោលសំខាន់របស់អាត្មាហ្នឹងបជារឿងសាសនាហ្នឹងឯងឲ្យញាតិញោមយល់ទាំងអស់គ្នាហ្នឹងអ្វីភាពពិតរបស់ព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយអ្វីដែលសាសនាដតីគេមកដឹកនាំញាតិញោមហ្នឹងអ្វីដែលប្រកាសហ្នឹងវាអត់ឃើញអត់ឃើញថាប្រកាសអញ្ចឹងទេគឺសំបានបនបានកសលនឹងមានបញ្ញាយល់ទាំងអស់គ្នាពិចារណាក្នុងការបដិបត្តិក្នុងព្រះសាសនាសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមគ្គផលអនុមោទនាអញ្ញាសង្ឃពេអ្នកសម្បត្តាធរទេសនាសន្និបាតចប់ប៉ុណ្ណេះឯងអេវ៉ាំង